តនឹងខ្សែណៃមកអត់មានទេអត់មានបោះទម្លាក់នោះទេបោះចូលប្រោះនេះទៅអា flow យូបោះតាំងនេះមិនកាត់ចូលតាមស្រូវអ្ហ៎ចូលតាមស្រូវនោះហើយអា flow នេះអាយបោះទៅមិនកាត់យេតាមនេះតាមនេះខ្ញុំមកនេះចូលនេះយេបាយទៅចូលដល់ស្រូវបាក់អោអីយ៉ាដាក់លេខ1តិចតិចចូលលេខអីហ៎អូបកគោនៅពីមុខទៀតចឹងបាទទួតទៀតចូលយឺតទេអាយចោទៅបំបុកបកគោពងលហ្នឹងអាគេចោបានទៅទូចាំទៅគូយន្តគេចោប្រយយើងមើលកាត់ត្រូវខូចអស់កាត់នេះបត់តាមប្លន់នោះវិញចោប្លន់នេះហ្នឹងវ៉ែលមកជុំវ៉ែលមកជុំបត់ចោប្លន់នេះវល់ជួយមកទួអាប្រូតដូលអមហ្នឹងទួមើលអាតែទួមកទឹកទឹកមកជួយមកហ្នឹងតែមួយតិចតិចណាបកគោវៃតោះតោដាក់លេខ1អត់ចូលដាក់លេខ8ឡោលោចោកាច់តិចតិចបងកាច់ខ្លាំងហើយទុកដៃវាជួយទៅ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 មកអាចមកដល់លេខ8អាដល់លេខ8ហ៎ជួយមកអាOh, yeah.
chuồn pi pi đong tua lọt xa đi vì smile với những chuồn pi pi đong.